បាទបងប្អូនទាំងគ្នាថ្ងៃនេះបងភូបាទដែលជាតួឯករឿងភូមិខ្ញុំស្រុកសាឆាយនៅក្នុងប៉ប៉បាយ័នជាមួយបងសុកស្មាវតីហើយខ្ញុំមិននឹកស្មានថាខ្ញុំបានជួបគាត់ម្ដងទៀតទេគាត់គឺជាតួឯករឿងហ្នឹងហើយខ្ញុំចូលចិត្តមើលមែនតើចំណងដើមមួយតាគេ ចិត្តដែរមកដើមមើលពីភូមិ ខ្ញុំថតច្រើនរឿងច្រើននៅបាយ័នរឿងច្រើនរហូតដល់ចង់6 7រឿងក្នុងរយៈពេល5ឆ្នាំ5ឆ្នាំ 6 ក្នុងក្នុងក្នុងមួយរឿងគេថត3ខែ ក្នុងមួយរឿងថត3ខែ បាទ និយាយទៅបើឯងនិយាយតដេតតដប់កំ pl ែងកំ pl ែងតាំងពីដើមអញ្ចឹងមក ដែរគេ មើល ដាក់តួអង្គតួអង្គ ខ្ញុំលើបងសែមបងសែមដែលជាតារាចម្រៀងហ្នឹងគាត់គាត់ថតរឿងក្នុងរឿងហ្នឹងដែរ ហ្នឹង បាទហើយបងអ៊ីណូគាត់ថតថតរឿងហ្នឹងដែរហើយខ្ញុំគាត់ថាគាត់ក្តេបក្តប់ចឹង ណាខុនក៏មានខុន អឺបងណាខុនគាត់ថតខ្ញុំថតរឿងមួយគ្នាដែរនិយាយទៅបងណាខុនហ្នឹងតួឯប្រុសបងសមាវតីតួឯស្រីរឿងភូមិខ្ញុំភូមិអច្ឆរិយៈនៅប៉ូយ័នហ្នឹងខ្ញុំទៅថតចាប់ដែរ បាទបាទ ខ្ញុំធ្វើតួពីរ បាទទូ នឹងធ្វើតួពីរតួតួអាក្រក់នេះល្អមួយនឹងចាខ្ញុំរឿងហ្នឹងអឺ អត់ណា មិនទូ មកដែរ មិនទូលោបណាយ លោបដែរ លោប អាតួតួខ្ញុំតួអានឹងចាលោបគេ អឺ ហើយនិយាយទៅខ្ញុំបងប្អូនភ្លោះហើយទៅគេតាមចាប់ខ្ញុំរឿងហ្នឹងអាយដែរបងរកបងណាខុនបងសុខមកទេគាត់ស្គាល់ឥឡូវបងប្អូនទាំងអស់គ្នាចង់ដឹងថាគាត់មានការចងចាំច្រើនអត់ព្រោះអ្នកខ្លះចេះថាគាត់បាត់បង់ស្មារតីឬក៏គាត់ភ្លេចភ្លាំងអញ្ចឹងណាចង់សួរថា អត់ច្រើនពេក ហ្នឹងហើយឥឡូវខ្ញុំចង់សួរថានៅក្នុងរឿងភូមិក្នុងស្រុកចាត់ឆាយតួមេឃុំហ្នឹងគាត់ឈ្មោះអីឈ្មោះពិតគាត់ អឺទូទូមេឃុំគាត់ជាលោកលោកលោកតាវិនសេ ហ្នឹងណាចាំឥឡូវគាត់គាត់ស្លាប់បាត់ហើយ គាត់ស្លាប់បាត់ហើយ គាត់ស្លាប់បាត់ហើយគាត់ដឹងគាត់ស្លាប់ទៀតហ្នឹង ចា អឺហើយចុះយាយយាយបើសុខស្មារតី យាយណា យាយណាវា យាយណា យាយណាជាជាម៉ាក់របស់អ្នកណា ជាមិនជាម៉ាក់ជាយាយរបស់ អឺជាជាយាយជាជាក្នុងធាតុពិតណាជាធាតុពិតណានៅខាងក្រៅ អឺអឺ បោះតារាចម្រៀងម៉ាក់បោះតារាចម្រៀង តារាចម្រៀងអឺសិតអឺអឺគេឈ្មោះគាត់គាត់ឈ្មោះ វណ្ណស័ក្តិ វណ្ណស័ក្តិហើយវណ្ណស័ក្តិ បាទ វណ្ណស័ក្តិ លាក់ប្រវត្តិក្បត់ក្បែរបេះដូងមនុស្សដំបងដែលបងស្មងត្រង់យាយណាហ្នឹងម៉ែបង្កើតរបស់បងវណ្ណស័ក្តិហ្នឹង បាទ ឯង វណ្ណស័ក្តិ ហើយតួយាយណាហ្នឹងនៅក្នុងរឿងហ្នឹងជាយាយបង្កើតរបស់សុកស្មារតីចាសុកស្មារតីហើយសុកបងសុកបងសុកស្មារតីហ្នឹងគឺឈ្មោះតីហ្នឹងឯង នោះទៅ ហ្នឹងហើយហើយចុះអ្នកដើមមួយម៉ែអ្នកសម្រាប់ប្រុស អឺគិរី អើ ចា បងមែនទេសើណាគាត់នៅចាំទាំងអស់ហើយបណ្ណាគាត់គាត់ឌីបើ ហ្នឹង គាត់អញ្ចឹង គាត់កំ pl ែង គាត់កំ pl ែងអញ្ចឹងគាត់និយាយតែដប់អញ្ចឹង ហ្នឹងហើយ ហោះតសាច់មុខឯងមែនអត់បង ហ្នឹងហើយអត់ទេពីមុនអើយគេថាអីគេឥឡូវគាត់ធ្លាក់សម្រស់